ត្រីហ្នឹងអូយ៉ាងឈ្ងុយមែនហ៎ឥឡូវនេះឡើងឈ្ងុយមែនហ៎ហ្នឹងមុខប្រេះសាច់ហ៎អូយល្អមែននេះឈ្ងុយមែនហ៎ថាបាត់ភ្លេចកូនហាក់កែមដេញនឹងហ៎អូកូនស្រីទៀតណាអូដាក់តៅសិនអូអូហេអូកូនហាក់កែនឹងហ៎អូអេអូហេចាអូហើយមកពីណាដេញនឹងហ៎ខ្ញុំមកពីណាមកអូមកឡើងខំឡើងពេញហ្នឹងអឺហើយតាណាចុះតើមិញមិញហ៎នឹងឯងតាណាទៅដាក់រកអីហូបតែចង់ខ្ញុំតែមានឯងក៏បានខ្ញុំពុះនេះហ្នឹងតែទៅឲ្យហូបទៅអូអីសាច់គេនេះសាច់គេនេះឡើងសំបុកអីគេហ្នឹងមិនប្រយ័ត្ននេះប្រយ័ត្នប្រយ័ត្នប្រយ័ត្នមានសំបុកវាខាងក្រោមចានេះអូយអូយឡើងឆ្ទេចដឹងកូនសត្វអីគេអូយយើងដើរយ៉ាត់ជន់វាចាកុំឲ្យជន់វាអឺទុកវាហ្នឹងឯងអូច្រើនណាតោះយើងទៅឲ្យហូបគុញអូតែមិនថាគុញអូមិនខ្លាំងដល់ត្រីចាទៅមិញអូប៉ោប៉ោអូមិនខ្លាំងអូចាំអូចាំអូខ្លះក៏ត្រូវហ្នឹងខ្ញុំមិនស្គាល់ថាឡើងហ្នឹង
lấy như tao thôi chứ biết là mình thôi rồi mới nữa. Bật chân một lo mình ơi. Chân lên. Ủa, tay chân, anh này ta. Anh ấy. Nè, tụi đây cho anh ấy. Cha. Ô, cho anh ấy nè, tôn ở lý nè, ôn nè. Tay, cho anh.
Thế canh có chọn tên này. Chọn nó hết. Ôi nhầm tay cái chút chút. Ôi nó hết bạc nó. Ôi tôi lọ hoài trong bạc. Chà. Ôi cái nào à. Ôi là bột luôn. Ôi tập cho nội dung là con. Chà mày. Dọc em ui cái nào ui hồi dạ ui hồi dạ ăn nữa. Ăn nữa. Ăn. Ừ. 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 Ừ